សូមអរគុណច្រើនបាទតោះយើង វិជ្ជនួញ5ប្រការមានតុខេតបតុខេតអរហន្តខេតសង្ឃភេទលោហិតបាតៈ ប្រែថា ពើទាំង5ជាអំពើគ្រោះថ្នាក់ប្រពន្ធស្មើម៉ែប្តីស្មើឪបើអញ្ចឹងអំណះតទៅយាយវេលាតាមេលីរំលៀងអើយជាតិីអត់បានជួបប្រពន្ធប្តីតទៅទៀតទេយាយអើយយាយដាច់ខ្យល់ភ្លាមកើតតពុះវែកអានាមតាដាច់ខ្យល់ភ្លាមកើតតពុះវែកក្បីជាតិខុសគ្នា បាទ ហើយអស់អាយុពីពោះទៅកាលណាធ្លាក់ទៅអនន្តរិយកម្មនេះព្រះពុទ្ធបានផ្ដាំកុំអោយសត្វតនិកក្នុងលោកីជួយជំនួញ5ប្រការមេតុខេតបតុខេតអរហន្តខេតសង្ឃភេទលោហន្តបាតៈកូនរនអើយពើទាំង5ជាពើគ្រោះថ្នាក់ព្រះទ្រង់លក្ខហាមមិនអោយជំនួញ5ប្រការអីបើអញ្ចឹងញាតិញោមពុទ្ធបរិស័ទខ្ញុំលើកឡាត់កាត់ដោយខ្លីៗរឿងយាយមេលាតាមេលីបញ្ចប់សេចក្តីតែប៉ុណ្ណឹងអេអីអេអេបញ្ចប់ ហៅថាចៅបងសុនអ្នកចំនួនថ្មីសូមបញ្ចប់ផ្នែកខាងចាប៉ីអេសូមជូនពរជ័យដូចតទៅក៏ប៉ុនមុននឹងចាប៉ីបញ្ចប់ទៅចែកជូនបងប្អូនម៉ែឪបរោះនារីទាំងអស់ហេយើងនៅមានកម្មវិធីរួមវងរួមក្បាច់សារវ័នដែលជាចង្វាក់រួមវងរបស់ខ្មែរអបអរសាទរក្នុងឆ្នាំថ្មីហើយចាប់ការសម្ដែងខ្ញុំបាទនឹងផ្លុំស្នែងប្រកបប្រកាសជើញអរុក្ខរៈអ្នកតាទេវតាថែរក្សាភពផែនដី បាទ សូមយាងបារមីតូចបារមីធំមកជួបជុំប្រមូលផ្ដុំជូនពរជ័យអេជូនពរបងប្អូនជនជាតិខេមរាពីថ្ងៃនឹងទៅសូមឲ្យបានសុខទុក្ខទោសលែងមានសុខលែងក្រខ្សត់លែងអត់លែងឃ្លានសត្រូវមិនហ៊ានប្រមាថមើលងាយអាយុវត្តកោចម្រើនដោយពោពាក្យពេញនិយាយអាយុ100បានដូចទំនាយទុក្ខទោសរលាយរលត់បាត់ទៅពលវត្តកម្មចម្រើនដោយកម្លាំងប៉ុណ្ណឹងស្មើខ្យល់រកស៊ីកើតផលកើតភោគសម្បត្តិសុខវត្តកោសុខលេងឈឺថ្កាត់កើតភោគសម្បត្តិសម្បូរហូរចូលសេរីវត្តកោសេរីរៈរាងកាយមានមាសប្រាក់ចាយចែកទៅជាទានជាទុនតទុកពីថ្ងៃនេះទាំងដល់តទៅមុខទ្រពជាប្រធានកគុណកកិច្ចកំភ្លេចវិញ្ញាណរោគស៊ីកើតមានតាមចិត្តប្រាថ្នាពោព្រះទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈពុទ្ធពរជ័យជូនពរបងប្រុសបងស្រីកុមារាកុមារីបានចូលថវិកាមានទាំងដុល្លារនិងលុយរៀលក្តីអេពីថ្ងៃនឹងទៅសូមឲ្យទេវតាបុត្រីទី2នៃកបិលមហាព្រហ្មនាងគោរកៈទេវីបុត្រីទី2នៃកបិលមហាព្រហ្មអត់ទាន់មានប្តីយាងមកអភិបាលថែរក្សាភពផែនដីអេសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ពីថ្ងៃនឹងទៅបានសុខាប្រាថ្នាអ្វីបានដូចបំណងហើយយេយេគ្រប់អញ្ជើញញាតិប្អូនបងជួបជុំគ្នារួមវងសិនអើយ។